อันนี้ได้เตรียมดับลาลูกมาพ่อไงได้ไงดำเปิลกันยาปีปอนไฟแผ่มาพ่อในพริจันบ้านนี้มันก็เพลิงวิมาพ่อมันก็เพลิงวิเพลิงผมโอนมาเนี่ยลาลูกมาผมโอนมาผมมากับเพลิงเนี่ยผมมากับเพลิงนี่สิแกผมมากับเพลิงนี่สิแกปลาลูกผมโอนมาบอกผมโอนมาบ่าไอ้นาเตอร์กาคือรถบอสชุบบังรถบอสพิกีไทยนะไอ้นาเตอร์กาคือรถบอสชุบบังรถบอสพิกีไทยกัมพูชีตระการสันติภาพประชาชนกัมพูชีสลายสันติภาพกัมพูชีตระการเพียรตะไดรถบอสกัมพูชีไอ้บอลปนเมืองประเทศกองทัพบอสยืนกดสระได้คะแนนการเพียรตบกัมพูชีปรดเองโจตึงใครมังกรในห้างซาเซมเซ่ก็มาได้เกณฑ์น่าจะจำจัดเกณฑ์ดับลาลัวว่าบอลปนเมืองสกรรมเพียรปีนี้เต้บอลปนเพียรเปิดเคยเนี่ยท่าเต้าประเทศกองทัพกัมพูชีมีนตึกจัดสลายสันติภาพการเพียรประชาชนอย่างหน้าให้เพียรกีไทยมีนตึกจัดกองเคลื่อนเพียรกัมพูชีอย่างหน้าบอลปนเคยเต้าดูเพียรนี่เคยให้บอลปนเคยให้นะมือเพียรกีทางยังรุ่งเก็บปลาแค่รุ่งมันเริ่มประชาชนยังไงบอลปนเก็บปลาได้รุ่งเริ่มประชาชนยังไงบอลปนกองทัพกัมพูชีประเทศกองทัพกัมพูชีปรังตุกบ้าปรังตุกอะไรนี่ข้างนู้นข้างเพียรกีไทยปลาได้รุ่งเพียรกีกัมพูชียังปรังตุกบอลปนประเทศกองทัพยังปรังตุกไทยพิกิไทยในการกดเคลื่อนประเฮินบ้าพิกิไทยกดเคลื่อนประเฮินนะผมเพี้ยนนะผมเพี้ยนเราจะได้การมาเชียร์บอกโอนมือเอาวุธบรรลาลูกกำเพลิงแค่ได้กัมพูชีมันมาได้กล้องลงไอ้ผมเพี้ยนเราจะได้การมาเชียร์ได้กัมพูชีมันหมดดอกไอ้ไทยผมเพี้ยนเราจะได้การมาเชียร์ได้รถทางบากัมพูชีน้องกัมพูชีบริษัทกองทัพกัมพูชีบานกึศกูในยศจตุดักพวกขนมการดอกสลายดอกสันติวิธีนะคนใต้เพียกีทางไทยผมเพี้ยนบัตรชุบบังเพียกีทางไทยผมก่อเรื่องเพียกีทางไทยผมโตเชียนเพี้ยนอัดชุบชอมันเลิกกัมพูชีบอลเคยเอาดูเพียงนี่นะบอลเคยง่ายนี่กำเพลิงบอลมือบอลลาลูกบอลมือมาบอลมือกองกำลังยืนตระไดกันนี่กาเปียตกไปเชียร์โปรดยืนนะหรือยังรงจำเราทำแบบบ้านรงจำอันตรายจิตรงจำเอามีการดอกสายดอกสันติวิธียังมันจำบังกอจำรวมบังกอห้องซาเต้คนใต้เพียกีไทยเนี่ยแต่มันโตอัดชุบโชว์ละโหดมาดอการไปเชียร์ในชิลิมเปียละโหดเนื่องจากทัวร์สกัมเพียบมันมีการสกิมสกัดต่อหรือเปล่าเชื่อไงมันก็รอจับได้การบ้าเราออนเมอร์บอลเมอร์นั่นนี่ฮะการเพียบตรงเวอร์ปวดเฮิร์นผมเปลี่ยนเฉลี่ยเปลี่ยนตัวได้การมาเชียร์บอกพี่กิไทยเฉลี่ยเป็นการมาเชียร์จุดโชว์เราได้บอลเตียนให้ได้บอลโชว์มาบอลโอนเยอะวิดีโอกองทัพเยอะเหมือนบ้านแต่เธอบอลเธอเตียนหรือบอลโชว์การเพียบตักใดแต่พี่กิไทยนี่โอ้จะมีศาสนาอีกซะนั่นแต่เฉลี่ยเปลี่ยนละฮะบ้าเราโยนลาลูตัวไม่มาบอลโยนลาลูตัวไม่หายบ้าฉันแทะบอลโอนเชียร์โปรดขมายมุ่งมัดซาเมื่อกี้แค่นี้สามเมื่อกี้เคลียร์กาพี่โบราณเพชรตักได้กรุบบัตรชุบบ้านของบอล
បាទ អូនមើលឥឡូវនឹងជូនដៃទៅវិញហើយជូនទៅវិញបាទជូនទៅវិញហើយបើចង់បំពេញស្រស់ម្លេះលោកអើយលោកហេតុអីមិនចេះខ្មាស់គេសោះណារឿងរ៉ាវទាំងអស់នេះដឹងដល់អន្តរជាតិហើយគេកំពុងតែដោះស្រាយហើយអន្តរជាតិត្រូវតែមកមើលមិញចេញផុតបាត់យកបលាលុះមកដាក់អេលោកឲ្យលោកចេះធ្វើទៅរួចចេះធ្វើទៅរួចចេះធ្វើទៅរួចលោកឲ្យលោកចេះខ្មាស់គេសោះចេះធ្វើទៅរួចលោកឲ្យលោកចេះខ្មាស់គេសោះលោកឲ្យលោកកម្ពុជាត្រូវការសន្តិភាពកដៅគ្នាមកឲ្យប្រជាជនខយប្រជាពលរដ្ឋយើងអត់ខយទេបងប្អូនលើកទឹកដីកម្ពុជាអត់ខយទេគឺដោះស្រាយដោយសន្តិវិធីមិនចង់សាងហិង្សាជាមួយអស់លោកភាគីថៃទេបាទប៉ុន្តែមើលសកម្មភាពអស់លោកភាគីថៃមានទាំងកំភ្លើងមានទាំងខែមានទាំងដំបងដែកចឹងប្រជាពលរដ្ឋអត់មានទេជាពលរដ្ឋដៃទៅទេមានដំបងដើម្បីរុញបលោលោកឯងបើសិនជាដាក់លើទឹកដីកម្ពុជាបាទកម្ពុជាត្រូវការសន្តិភាពកម្ពុជាគោរពបទជបាញ់ណាកម្ពុជាមិនចង់ចង្កចំនួនជាមួយនរណាមួយទេហើយបងប្អូនមើលបងប្អូនកងកម្លាំងមកបំពេញកម្ពុជាយកលួសយកអីមកដាក់លើទឹកដីកម្ពុជាបន្តតែបងប្អូនងាកមកមើលកងកម្លាំងកម្ពុជាវិញណាមើលកងកម្លាំងកម្ពុជាស្រក់ដៃគ្នាការពារណាមិនបានតបការពារទុកប្រជាពលរដ្ឋកុំឲ្យមានហិង្សាទៅលើអស់លោកតែអស់លោកវិញទេតែប្រឆេះកំហឹងណាអស់លោកវិញទេតែប្រឆេះកំហឹងអស់លោកមើលកងទ័ពកម្ពុជាប្រដាក់កងទ័ពកម្ពុជាមានភាពអត់ធ្មត់ឆ្លៃសន្តិភាពមិនមានបំពាក់អាវុធដោយអស់លោកមកឈោងឆាំងតតាំងជាមួយប្រជាពលរដ្ឋដែលឯកទេសអញ្ចឹងទេបងប្អូនមើលណាមើលពិចារណាបានទេពិភពលោកនឹងបានដឹងមើលឃើញជាក់ស្ដែងរូបភាពអស់នេះថ្ងៃទី17ខែកញ្ញា2025នេះជារូបភាពពិតចេញពីភូមិព្រៃចានបងប្អូនណាភាគីថៃកងកម្លាំងថៃមកបំពេញចង់ដាក់បលាលួសសារជាថ្មីលើទឹកដីកម្ពុជាប៉ុន្តែកងកម្លាំងវរៈកងទ័ពកម្ពុជាស្រឹកដៃគ្នាការពារទុកប្រជាពលរដ្ឋកុំឲ្យមានការតតាំងដោយហិង្សាទៅលើភាគីថៃបាទវរៈកងទ័ពយើងស្រឹកដៃគ្នាការពារទុកប្រជាពលរដ្ឋកុំឲ្យមានហិង្សាទៅលើភាគីថៃប៉ុន្តែភាគីថៃទៅវិញទេចាំបង្កចំនួនយកបលាលួសមកដាក់បងប្អូនមើលចង់តែបង្ករឿងឈ្លានពានទឹកដីកម្ពុជារហូតបងប្អូនពិចារណាបានតាមរូបភាពនេះបាទលោកឲ្យលោកបាទពិភពលោកបានឃើញហើយកម្ពុជាតែងតែគោរពនៅបទជប់បាញ់តែភាគីថៃអត់ទេបងប្អូនអត់ទេរំលោភបទជប់បាញ់គ្រប់ពេលបន្តរហូតអត់ឈប់ឈរបាទបងប្អូនឃើញទេបងប្អូនមើលបងប្អូនមើលនេះបងប្អូនមើលនេះមើលនេះបងប្អូនមើលនេះមើលដៃវរៈកងទ័ពយើងនេះលោកស្រាក់ដៃគ្នានេះมันមានកាន់អីទាំងអស់កាន់តែដៃគ្នាដើម្បីការពារទុកស្ថានភាពនេះមិនឲ្យមានហិង្សាមិនឲ្យមានការប៉ះទង្គិចបងប្អូនមើលបាទបងប្អូនមើលនេះទឹកចិត្តវរៈកងទ័ពកម្ពុជាណាមិនចង់បង្កចំនួនកម្ពុជាឆ្លៃសន្តិភាពកម្ពុជារស់នៅក្នុងសុខសន្តិភាពមានការអវត្តជាបន្តបន្ទាប់ប៉ុន្តែអកុសលណាខាងភាគីថៃឈ្លានពានបង្កើតជាមានរឿងអញ្ចឹងកើតឡើងបងប្អូនមើលមែនបាទនេះភូមិចាស់ដីបាទលោកប្អូនមើលកម្ពុជាមិនចង់បង្កចំនួនភាគីថៃទេហើយក៏មិនចង់បង្កចំនួនទាំងអស់បាទបងប្អូនមើលវរៈកងទ័ពយើងក៏កាន់ដៃគ្នាការពារទុកប្រជាពលរដ្ឋមិនឲ្យមានហិង្សាទៅលើអស់លោកទេតែអស់លោកបានរៀបខែលរៀបដែកសភាវុធមកមានចេតនាចង់បង្កបញ្ហាចង់បង្ករឿងលើទឹកដីកម្ពុជាប៉ុន្តែប្រជាពលរដ្ឋកម្ពុជាមិននៅស្ងៀមទេបងប្អូនទាំងជនពិការចាស់ជរាក្មេងស្រីប្រុសស្រស់គ្នាណាសាមគ្គីគ្នាដោយស្មារតីខ្មែរតែមួយការពារទឹកដីការពារជាតិរួមគ្នាជាមួយវរៈកងទ័ពកម្ពុជាការពារមិនឲ្យអស់លោកឈ្លានពានបានតាមដំណឹងចិត្តនោះទេទឹកដីកម្ពុជាបាទបងប្អូនមើលទៅនេះបាទមើលកំភ្លើងវិញណាបងប្អូនមើលបាទមិនទៀតមិនខ្វាយចាប់ចូលមក
និយាយបាទបាទខ្ញុំកាលហើយបងប្អូនកាលហើយខ្ញុំកាលហើយបងប្អូនកាលហើយបាត់មកកាត់ណាវិញជួយដើរលើថយមកថយហើយថយមកថយបាទបងប្អូនមើលឡើងខ្លីខ្នោះបាទពីឈ្នួលហើយបងបាទបងប្អូនរៀបមកវិញបងប្អូនរៀបក្បួនឡើងវិញហើយនិយាយរួមពិភពលោកជួយមើលអស់ឲ្យជួយមើលប្រទេសខ្មែរជួយឈានទានទឹកដីកម្ពុជាបងប្អូនជួយមើលអស់លោកបងលោកយកដីខ្មែរមើលចេះមកគ្រប់ការបានហ្មងគាត់ទៀមមានឈុតបាតកម្មមានឈុតខ្មៅមានឈុតប៉ារ៉ាបារាប់រយនាក់ហើយយកឡាយទៅទៅវិលទីហ្នឹងមកយកដីបងទៅចិត្តបន្តិចខ្ញុំទៅចិត្តនេះបងចូលក្នុងមកចូលក្នុងរយនាក់តាមដងបាទអូនអើយមកតបទៀមមកច្រើនណាមកប្លន់យកដីខ្មែរទាំងរស់តែម្ដងបាទមកដោយមានទាំងអាវុធមានតាំងពីឡានសលេងបំពងរំខានដល់ប្រជាពលរដ្ឋខ្មែរនេះបាទសូមពិភពលោកជួយផងជួយខ្មែរផងជួយខ្មែរផងចូលបានទៅជួយធ្វើទីនេះភ្លើងធ្វើតងទៅជួយភ្លើងនេះបងប្អូនជាប្រវត្តិយើងមកទុកចាប់នេះតែដៃទេជាតវិញឯពួកសៀមតិចទីដាក់អាវុធនៅខាងមុខគឺវាយកពួកបាត់អង្គការកម្មមកអន្តរជាតិអង្គការអន្តរជាតិទៅចេញទៅមិនបងប្អូនបាទអន្តរជាតិទៅចេញទៅមកចូលឈ្មោះទៀនទៀតដល់អត់មានខ្លាចអង្គការអន្តរជាតិទេចូលទៀតពីមួយក៏បាននេះនេះចឹងមែនទេយល់ចាប់ទៅចឹងទៅសេរីហ្នឹងchứបងប្អូនប្លាលុះក្រៅមិនប្លាលុះពីសំតោយកដៃទៅវិញបងដៃដល់ប្លាលុះបាទនេះเราយកប្លាលុះទេបងប្អូនកាញ់ខ្ញុំប្រាប់រៀងហ្នឹងអាហ្នឹងដោតអានេះគឺដៃដោតប្លាលុះបាទបន្តសកម្មភាពរៀបប្លាលុះបងប្អូនចង់ទេឡើងវិញចង់ទេចាប់តាមចង់ទេបងប្អូនរាយហើយត្រៀមបាទរាយហើយរាយហ្មងអត់ឲ្យឃើញបងប្អូនឃើញជាស្រ័យបងប្អូនស្រ័យប្លាលុះហើយបាទយកប្លាលុះដាក់នេះបងប្អូននោះដាក់មកទៀតដាក់ទៀតបងប្អូនបាទបាញ់ពុះស្រ័យគ្នាមកប្រើបាទជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងគ្នាក្លែងគ្នាអាវុធក្នុងដៃបាទតែយើងខ្មែរយើងដកកម្លាំងខែចេញគឺមានអាវុធក្នុងដៃទេបាទមានតែ
Đây là swan ria bông swan ria bông bông swan đai vậy swan đai ria là luôn bông bông khi mà bông bông khuôn swan này swan ria swan đấy bông swan đây ơi một băng ini swan một bông bông swan một lại nữa đây swan mới tìm là lưu cho bông bông chụp làm số cam phía vậy cực lớn nè, bật hơn nè. Tôi khuôn đây trim cho bà la lúc hay bông bồn. Ngày nay ngày thì đọc rầm pi khai cả nhà làm pi phong phải pram bông bồn. Còn bên miền ấy đi, đặt riêng khác rồi. Còn cầm cấp cắt con bà phải luôn. Đặt đai hay, đặt đai hết thì tiết đằng ri là luôn không bồn. Đôi bà tôi chỉ kia là bà ri bữa nó mau ri mau ri mau ri mau không khai bà chấm chất chết tầm na bồng non cho mà ri bà la luôn ok mà kia sao mày nướng thêm làm luôn đi làm luôn làm được PK chứ còn ôn mơ nó không lang bây giờ ba lang nó kéo kéo bỏ luôn không bị ô gan không bị ô gan tôi không bị ô không cam thế đó rồi
tới đó một cái không gì ngay đấy mơ đó này đó này mà sao thật là làm thầy chả là bằng bộ nó chả là giờ thì chắc bắt lại sao nữa đặt khai thô bị mốc khai thô bị mốc và lá luôn đi về khang trang bồn lúc lá luôn bồn đây và lá luôn bằng bồn đi lá luôn khang trang bằng bồn đặt khai thô bằng khang mốc đi và lá luôn khang trang bằng bồn có chỉ miền bạch phu men mà có chỉ là bạch phu men mà chỉ bạch phu men bằng bồn này này cái lưng bằng bồn bằng lưng lưng lưngดูออสำนาจับใครไปมกเรียบลาลูกทางกระโดดบอลเมอร์บอลเมอร์โอ้โหเนาะบอลเมอร์นะบอลเมอร์ปลาลูกเรียบอลเรียบลาลูกเลยเรียบอลเรียบยังกระโดดนะบอลบ้าbóng ôn và bánh sai hay thể hiện vượt năng lực hai bóng ôn bóng ôn ba lên lên này bánh sai hỗ trợ play bóng ôn